បាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាទាំងអស់ដែលកំពុងតែទស្សនាវីដេអូមួយនេះនេះគឺជាវីដេអូថ្មីមួយទៀតហើយដែលខ្ញុំបាទនឹងចែករំលែកនៅចំណេះដឹងផ្នែកសុខភាពណាដែលវីដេអូខ្ញុំបាទតែងតែបង្ហាញជូនបងប្អូនពាក់ព័ន្ធជាមួយនឹងផ្នែកសុខភាពបាទហើយនឹងវិធីសាស្ត្រធ្វើយ៉ាងណាដើម្បីឲ្យព្យាបាលជំងឺផ្សេងៗជាដើមណាប៉ុន្តែមុននឹងខ្ញុំបាទបង្ហាញជូនបងប្អូនកុំភ្លេចនេះបើសិនជាពេញចិត្តនៅការបង្ហាញជូនក៏ដូចជាការផ្ដល់ចំណេះដឹងពាក់ព័ន្ធសុខភាពនេះបងប្អូនដើម្បីលើកទឹកចិត្តដល់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីដែលខ្ញុំបាទផលិតឡើងជាបន្តបន្តទៀតណានឹងហើយសម្រាប់ថ្ងៃនេះខ្ញុំនឹងបង្ហាញជូននៅសារៈប្រយោជន៍មួយពាក់ព័ន្ធជាមួយនឹងជំងឺលើឈាមបាទឬក៏ជំងឺមួយដែលគឺយើងអត់ដឹងថាយើងឈឺបាទយើងក្តិចអត់ដឹងថាយើងឈឺបាទហ្នឹងគឺថាជំងឺស្ពឹកសពន់ហ្នឹងចឹងបាទចឹងដើម្បីឲ្យបាត់នៅអាការៈទាំងអស់នេះបងប្អូនអាចធ្វើតាមខ្ញុំបានណាធម្មតាបើសិនជាយើងកើតជំងឺលើឈាមហើយគឺពិបាកមែនទែនបាទចឹងជំងឺនេះបើសិនជាចាស់ចរេចាប់ពីសំទោសចាប់ពីមនុស្សដែលមានអាយុចាប់ពី40អីជាងឡើងទៅហើយគឺភាគច្រើនអាចនឹងប្រឈមមុខបញ្ហានេះបើនៅប្រទេសគេគឺគេយល់ដឹងផ្នែកសុខភាពនេះគឺគេអាចហាត់ប្រាណឬក៏គេហូបអាហារណាដែលមានសារធាតុបាទអត់សូវមានបញ្ហាកើតឡើងទេបាទហើយចំពោះយើងវិញគឺភាគច្រើនគឺអត់សូវយល់ដឹងពីសុខភាពចឹងទៅធ្វើឲ្យមានបញ្ហាជំងឺកើតឡើងច្រើនណាស់បាទហើយជំងឺយើងដឹងស្រាប់ហើយនៅពេលដែលយើងកើតឡើងវាហានិភ័យបាទហានិភ័យមែនតើបើសិនជាយើងមើលតាន់វាអាចនឹងល្អតែបើសិនយើងមើលមិនតាន់ទេជំងឺនេះបើសិនជាយើងដួលបាទយើងដួលគឺយើងមានបញ្ហាបាទផ្នែកសុខភាពខ្លាំងមែនតើបាទអាចនឹងពិការឬក៏ស្លាប់មួយចំហៀងខ្លួនហើយទៅកាន់ដល់ដំណាក់កាលហ្នឹងហើយគឺភាគច្រើនគឺភាគរយតិចដែលយើងមានបាទរស់រៀនមានជីវិតបាទអញ្ចឹងបងប្អូនគួរតែប្រយ័ត្នផ្នែកសុខភាពនេះឲ្យមែនទែនបាទបញ្ហាលើឈាមគឺកើតឡើងច្រើនណាស់បាទខ្ញុំកន្លងមកគឺខ្ញុំសង្កេតឃើញគឺមានបញ្ហាកើតឡើងច្រើនមែនទែនបាទនឹងហើយដើម្បីបំបត្តិនៅបញ្ហានេះខ្ញុំបាទនឹងបង្ហាញជូននៅចំណេះដឹងថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធមួយការដែលកើតបញ្ហានេះកើតឡើងតើយើងមានអ្វីដែលអាចជួយជំនួយបានបាទឆ្នាំខ្មែរបើកត់ទៅយើងកម្រិតនៃការព្យាបាលហ្នឹងវាធម្មតាវាបាទវាធម្មតាវាព្យាបាលវាមិនលឿនទេតាមពេលទេប៉ុន្តែវាអាចបាទហៅជាសឹមបាទយូរយូរវាអាចនឹងវិវត្តទៅល្អប្រសើរឡើងបាទតែបើឆ្នាំពេទ្យយើងដឹងស្រាប់ហើយយើងជួយយើងបានទៅពេលនេះតែពេលក្រោយវាមានបញ្ហាដែលយើងច្រើនបាទតោះអញ្ចឹងអសតដែលយើងព្យាបាលជំងឺអស់នេះគឺបាទស្នូលពោតបាទស្នូលពោតណាស្នូលពោតហើយនឹងបាទសរសៃពោតឬក៏សក់ពោតទេបាទសក់ពោតឬហៅរោមពោតទេបាទអញ្ចឹងបងប្អូនអាចយកស្នូលបាទយើងអាចកោសយកអាផ្លែវាចេញអត់ទៅយើងទុកតែស្នូលទេបានហើយយើងមានទាំង2ឬក៏3ស្នូលពោតមកយើងពុះជា2ទៅបាទកាត់ទៅជា2មកយើងពុះជា2ដែរមកបាទហើយយើងមានបាទសក់បូតហ្នឹងបាទឬក៏រោមបូតហ្នឹងមួយដៃឬក៏ពីរដៃមកបាទយើងដាក់ចូលជាមួយគ្នាបាទទឹកមកផ្ទាល់អីចឹងមកបាទយើងរងាស់វាឲ្យបានបាទអាចថាឲ្យបានពុះល្អចឹងបាទពុះល្អទៅ
ហើយយើងហូបវាបាទហូបវាមួយថ្ងៃ3ដងអញ្ចឹងទៅបាទបងប្អូននឹងមានការជាសះស្បើយណាបាទភាគរយច្រើនមែនទែនបាទអញ្ចឹងគឺងាយងាយបងប្អូនបើសិនជាយើងមានបញ្ហាកើតឡើងហ្នឹងបងប្អូនអាចធ្វើតាមខ្ញុំបានបាទគឺងាយងាយហើយយើងមានប្រសិទ្ធភាពបាទនឹងសម្រាប់ការបង្ហាញរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយអរគុណបងប្អូនដែលបានទស្សនាហើយខ្ញុំសូមបាទខ្ញុំបាទសូមបញ្ចប់វីដេអូទាំងនេះអរគុណច្រើនបាទ